ទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសអញ្ជើញជាអធិបតីបើកជាផ្លូវការការប្រកួតយុទ្ធកម្មចម្រុះជ្រើសរើសជើងឯកអាស៊ីលើកទី2នាថ្ងៃទី11ខែកក្កដាឆ្នាំ2024សម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាក្រមដំបូលនៃសុខសន្តិភាពរាជរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍវិស័យកីឡាសម្តេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះបានលើកឡើងថាក្រមដំបូលនៃសុខសន្តិភាពស្ថិរភាពនយោបាយនិងកំណើនសេដ្ឋកិច្ចរាជរដ្ឋាភិបាលកម្ពុជានឹងកំពុងយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍវិស័យកីឡាដើម្បីបង្កលក្ខណៈល្អប្រសើរសម្រាប់បងប្អូនប្រជាពលរដ្ឋទូទៅការលើកឡើងបែបនេះបានធ្វើឡើងនៅក្នុងឱកាសដែលសម្តេចអធិបតីហ៊ុនម៉ាណែតអញ្ជើញជាអធិបតីភាពបើកជាផ្លូវការការប្រកួតយុទ្ធកុនចម្រុះជ្រើសរើសជើងឯកអាស៊ីលើកទី2ពិធីនេះប្រព្រឹត្តទៅនៅពហុកីឡដ្ឋានជាតិអូឡាំពិកនាល្ងាចថ្ងៃទី11ខែកក្កដាឆ្នាំ2024សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងយ៉ាងដូចនេះថាក្រមដំបូលនៃសុខសន្តិភាពស្ថិរភាពនយោបាយនិងកម្ដៅសេដ្ឋកិច្ចរាជរដ្ឋាភិបាលកម្ពុជាក៏បានយកចិត្តទុកដាក់ខ្ពស់លើការអភិវឌ្ឍវិស័យកីឡាដើម្បីបង្កលក្ខណៈល្អប្រសើរសម្រាប់បងប្អូនប្រជាជនទូទៅក្នុងការលេងកំសាន្តនិងពង្រឹងសមត្ថភាពកីឡាករកីឡាការិនីឲ្យកាន់តែខ្លាំងពូកែក្នុងការប្រកួតដណ្ដើមយកជ័យជំនះនៅព្រឹត្តិការណ៍កីឡាធំធំការប្រកួតយុទ្ធកុនចម្រុះ Mixed Martial Art MMA ដែលបានបើកទ្វារចំហសម្រាប់អ្នកហាត់គុនថ្មីឬកីឡាប្រយុទ្ធគ្រប់ប្រភេទគ្រប់ទម្រង់អាចចូលរួមប្រកួតបាននេះហើយកន្លងមកយើងឃើញថាមានកីឡាប្រកបយុទ្ធកីឡាករប្រយុទ្ធជាច្រើនមានកីឡាករ Jiu-Jitsu Judo Wrestling BoxingKickboxing, Karate, Taekwondo. ឡាចំពោះកម្ពុជាយើងក៏ធ្លាប់មានឱកាសចូលរួមប្រកួតយុទ្ធកុនចម្រុះអន្តរជាតិជាច្រើនលើកក្នុងនាមជាកីឡាករយុទ្ធកុនខ្មែរកីឡាករគុនល្បុក្កតោកីឡាករចំបាប់កីឡាករ Karate និងកីឡាករ Judo ជាដើមបន្ថែមលើនេះកម្ពុជានៅមានយុទ្ធកុនខ្មែរបុរាណសម្បូរបែបច្រើនប្រភេទច្រើនទម្រង់និងច្រើនមេគុនហើយខ្ញុំបានផ្ដើមនឹងផ្ដល់ជាគោលការណ៍ឲ្យការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាយុទ្ធកុនចម្រុះខ្មែរបុរាណក្នុងខែតុលាជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ2024នេះតទៅដើម្បីបើកចំហទូលំទូលាយដល់អ្នកហាត់គុនខ្មែរបុរាណគ្រប់ប្រភេទគ្រប់ទម្រង់គ្រប់ក្បាច់គុនគ្រប់ទិសទីអាចចូលរួមប្រកួតទាំងមហាជនទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទពលគឺសញ្ជាតិខ្មែររបស់ប្រទេសអាចចូលរួមប្រកួតយុទ្ធកុនចម្រុះខ្មែរបុរាណបានទាំងអស់គ្នាក្នុងនោះខ្ញុំក៏បានណែនាំឲ្យរៀបចំបង្កើតក្រុមជំនុំជម្រះចងក្រងស្រាវជ្រាវយុទ្ធកុនខ្មែរបុរាណអញ្ចឹងសូមឆ្លៀតឱកាសនេះធ្វើការអំពាវនាវដល់កីឡាករយើងនៅទីនេះដល់យុវជនបងប្អូនដែលចូលរួមទស្សនាអ្នកដែលចេះក្បាច់គុនបុរាណខ្មែរទាំងប្រជាពលរដ្ឋយើងដែលទស្សនាតាមកញ្ចក់ទូរទស្សន៍គឺនៅខែ10ឆ្នាំ2024នេះនឹងចាប់ផ្ដើមរាល់ឆ្នាំពីឆ្នាំ2024នេះរាល់ខែ10យើងនឹងមានរៀបចំកាយសម្ដែង AMMA ដែរប៉ុន្តែរបស់ខ្មែរគឺប្រកួតតែក្បាច់គុនខ្មែរបុរាណខ្មែរគ្រប់ទម្រង់ទាំងអស់ល្បុក្កតោយុទ្ធគុនខំក្រាខ្លាក្រាបសង្ហែពេនគុនដបងដាក់ពាក្យចូលប្រកួតទាំងអស់យុទ្ធគុនខេមរៈភូមិន្ទសូមចូលរួមប្រកួតឲ្យបានច្រើនកុះកោស
ម្តេចថបដីហ៊ុនម៉ាណែតបានថ្លែងថាការប្រកួតយុទ្ធគុណចម្រុះដែលបើកទ្វារចំហសម្រាប់អ្នកហាត់ក្បាច់គុណឬកីឡាប្រយុទ្ធគ្រប់ប្រភេទគ្រប់ទម្រង់អាចចូលរួមប្រកួតបានហើយកន្លងមកឃើញមានកីឡាករប្រយុទ្ធជាច្រើនមកពីជូជីស៊ូជូដូបូក្សីងខុកបូក្សីងខារ៉ាតេតៃក្វាន់ដូនិងរ៉េសលីងជាដើមបន្ថែមពីនោះទៀតសម្ដេចថៅប្រដីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាចំពោះកម្ពុជាយើងក៏ធ្លាប់មានឱកាសល្អចូលរួមប្រកួតអយុត្តគុណចម្រុះអន្តរជាតិជាច្រើនលើកនៅក្នុងនាមជាកីឡាករប្រយុទ្ធគុណខ្មែរកីឡាករល្បុក្កតោកីឡាករចម្បាំងកីឡាករការ៉ាតេនិងកីឡាករយូដូជាដើមសម្ដេចថៅប្រដីហ៊ុនម៉ាណែតបានលើកឡើងថាកម្ពុជានៅមានយុទ្ធគុណខ្មែរបុរាណសម្បូរបែបច្រើនប្រភេទច្រើនទម្រង់និងច្រើនមេគុណដែលសម្ដេចបានផ្ដើមនិងផ្ដល់ជាគោលការណ៍ឲ្យមានការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាយុទ្ធគុណចម្រុះខ្មែរបុរាណចាប់តាំងពីខែតុលាឆ្នាំ2024តទៅកម្មវិធីនេះដោយបើកចំហយ៉ាងទូលំទូលាយដល់អ្នកហាត់ក្បាច់គុណបុរាណខ្មែរគ្រប់ប្រភេទគ្រប់ទម្រង់គ្រប់ក្បាច់គុណនិងគ្រប់ទិសទីអាចចូលរួមប្រកួតបានទាំងមហាជនទាំងមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទពលគឺទាំងសញ្ជាតិខ្មែរនិងបរទេសអាចចូលរួមប្រកួតយុទ្ធគុណចម្រុះខ្មែរបុរាណបានទាំងអស់នេះគឺជាការបញ្ជាក់បន្ថែមរបស់សម្ដេចថៅប្ដីហ៊ុនម៉ាណែតទន្ទឹមគ្នានេះសម្ដេចថៅប្ដីហ៊ុនម៉ាណែតក៏បានអំពាវនាវដល់អ្នកស្នេហាក្បាច់គុណឲ្យដាក់ពាក្យចូលរួមប្រកួតដោយរាល់ខែតុលារៀងរាល់ឆ្នាំចាប់ពីឆ្នាំនេះតទៅកម្ពុជានឹងរៀបចំការប្រកួតក្បាច់គុណបុរាណខ្មែរគ្រប់ទម្រង់ទាំងអស់គួរបញ្ជាក់ផងដែរថាព្រឹត្តិការណ៍ប្រកួតយុទ្ធគុណចម្រុះជ្រើសរើសជើងឯកអាស៊ីលើកទី2កើតចេញពីការគាំទ្រនិងយកចិត្តទុកដាក់ខ្ពស់របស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចថៅប្ដីហ៊ុនម៉ាណែតដែលតែងតែជំរុញនិងលើកទឹកចិត្តដល់វិស័យកីឡាជាតិក៏ដូចជាការរៀបចំការប្រកួតនាថ្ងៃនេះផងដែរការប្រកួតនេះធ្វើឡើងនៅក្នុងវិមានពហុកីឡដ្ឋានជាតិអូឡាំពិកដែលមានរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី11 12 13ខែកក្កដាឆ្នាំ2024ការប្រកួតនេះមានប្រតិភូកីឡាសរុបចំនួន204នាក់នៅក្នុងនោះអត្តពលិក101នាក់ប្រតិភូ30នាក់អញ្ញាកណ្ដាលចៅក្រមសិក្ខាកាមអញ្ញាកណ្ដាលចៅក្រម50នាក់គ្រូបង្វឹក23នាក់និងគ្រូឧទ្ទេសវគ្គបណ្ដុះបណ្ដាលចំនួន3នាក់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា